ព្រះអង្គជាព្រះបុត្រារបស់ព្រះជាម្ចាស់ហើយពិតជាព្រះអង្គដែលត្រូវយើងមកក្នុងពិភពលោកនេះមែននាងម៉ាថាទូលព្រះអង្គថាបបិទ្ធព្រះអង្គម្ចាស់ខ្ញុំម្ចាស់ជឿថាព្រះអង្គពិតជាព្រះគ្រីស្ទជាព្រះបុត្រារបស់ព្រះជាម្ចាស់ហើយពិតជាព្រះអង្គដែលត្រូវយើងមកក្នុងពិភពលោកនេះមែននាងម៉ាថានិយាយដូច្នេះហើយ ក៏ចេញទៅហៅនាងម៉ារីជាប្អូនដោយស្ងាត់ស្ងាត់ថាព្រះគ្រូយើងមកដល់ហើយព្រះអង្គហៅប្អូនឯងនាងម៉ារីឮហើយក៏ស្ទុះក្រោកឡើងទៅគាល់ព្រះយេស៊ូវជាប្រញាប់